你想起屋企靜靜地，我又靜靜雞想同你鬥氣。如果有日返到屋企你唔喺度，我坐喺度開大到 HiFi 都冇人投訴話我嘈，冇人同我嘈，耳根清靜到想做乜都可以照做。但係補身嘅湯我自己唔識煲，夜晚趕 proposal 就咁瞓咗喺度，冇人為我鋪好個床鋪。聽朝早冇咗你把聲又醒。過去每一天就在你身邊，望住對方千變百變，一種會厭太多感覺會變，朝見晚見，等到你走到遠方說句再見，才漸漸又想起昨天，留心點這關心最暖，無端端又想講句你知每天我都會想再見。有冇緣同你會變仇人？有冇緣同你變最相親？某個時辰同你有緣，我只會發覺你嘅出現實在高過我生命入邊。每一天就在你身邊，就是隔了一寸半寸也不看見，也許感覺會變，相處兩遍先發覺跟你每天也要再見。咁多年嚟都對住你，你喺度我又勞氣，唔喺度我又想起你想起，屋企靜靜地我又靜靜地想同你鬥氣。អ្នកប្រុសមានភ្ញៀវមកអេអានទីណាមិនគនាងមកសុំទោសផងមករំខានលោកទាំងយំលោកប្រាប់ថាចង់អានព័ត៌មានជាមុននឹងចាប់ផ្ដើមការងារថ្មីខ្ញុំក៏ឆ្លៀតឆ្លងកាត់ដើម្បីយកមកឲ្យលោកមើលខ្ញុំក៏គិតថាចង់យកពីនាងដែរមានទីនលេងហ្គោលចាប់ពីលើកមុនលោកភ្លេចដោះនៅក្នុងឡានខ្ញុំក៏យកមកឲ្យលោកដែរហើយធ្ងន់ខ្លាំងណាស់ចាំខ្ញុំទៅយកខ្លួនឯងពួកបងឧស្សាហ៍លេងហ្គោលជាមួយគ្នាណាស់ហេការពិតតែលេងជាមួយគេពិតជាគួរឲ្យធុញណាស់គេតែងតែសួរខ្ញុំពីសន្តិសុខនៅពាក់កណ្ដាលទីមានទីគេឧស្សាហ៍អួតពីសុភមង្គលគេណាស់គេប្រាប់ថានាងជាប្រពន្ធតែងតែគ្រប់គ្រងគេបងស្រីអូនខានជួបគ្នាយូរហើយអាទីណារីកចម្រើនខ្លាំងគួរឲ្យសរសើរមែនមនុស្សស្អាតមានសមត្ថភាពសូម្បីនិស្ស័យក៏ខុសគ្នាដែរការពិតតែខ្ញុំគួរតែមកលេងបងឲ្យបានលឿនជាងហ្នឹងតែខ្ញុំខ្លាចបងមិនចូលចិត្តមិននឹងអាចទៅពួកឯងជជែកគ្នាទៅខ្ញុំឡើងទៅលើហើយអាវិនមិញក្រែងប្រាប់ថាហត់ដែរឡើងទៅងូតទឹកឲ្យឆាប់សម្រាកទៅខ្ញុំមានកម្លាំងណាស់ត្រូវហើយអូនឡើងទៅសម្រាកទៅបងនៅមានរឿងត្រូវនិយាយជាមួយអានទីណានាងមិនខ្លាចយប់ជ្រុលទេអត់ទេប៉ុន្តែអាចរំខានពួកគាត់សម្រាកដែរទេអាវិនឡើងមកជួយរើសគ្រឿងក្រអូបឲ្យម៉ាក់បន្តិចមកសុំទៅផងឯងទៅណាបាត់ចឹងទៅក្នុងបន្ទប់ឯងមានបន្ទប់ទឹកដែរផឹកទឹកនៅនេះមានម្ដងគ្មានអ្នកណាចូលចិត្តឲ្យគេមើលទេជាពិសេសប្តីឯងកូនប្រុសរបស់ខ្ញុំម៉ាក់ក្មេកម៉ាក់តាមដានខ្ញុំមែនទេខ្ញុំមិនដូចគ្នាទេឯងមិនសប្បាយចិត្តខ្ញុំមិនមែនដេកមិនលក់ទេតែប្តីឯងមិនសប្បាយចិត្តឯងគិតថាឯងដេកលក់ហើយយប់ថ្មនឹងហើយប្រុសម្នាក់ស្រីម្នាក់ម៉ាក់គិតថាល្អណាស់ទៅឯងគិតថាឯងអាចធ្វើអីបាននៅផ្ទះបែបនេះខ្ញុំមិនដឹងថាពួកគេធ្វើស្អីខ្លះទេដូច្នេះទើបខ្ញុំទៅមើលខ្ញុំគ្រាន់តែខ្លាចឯងធ្វើអីមួយលួចលាក់ដូច្នេះទើបខ្ញុំមករំលឹកឯងហើយម៉ាក់ក្មេកម៉ាក់ក៏ជាមនុស្សស្រីដែរម៉ាក់ដឹងហើយថាខ្ញុំខ្លាចអីចាញ់ហើយកុំឲ្យគេមើលងាយដល់ពេលដែលខ្ញុំត្រូវបង្រៀនឯងធ្វើមនុស្សក្នុងសង្គមរបៀបម៉េចហើយមិនមែនមានតែឯងទេនៅខាងក្រៅមានតារាស្រីច្រើនណាស់មិនចេះដោះស្រាយស្ថានភាពបែបនេះបង្ករឿងរញ៉េរញ៉ៃធ្វើឲ្យគេសើចចំអកខ្ញុំមិនចង់ឲ្យកូនប្រសាខ្ញុំខ្វះការអប់រំទេនិយាយឲ្យខ្លីបើសត្រូវមិនកម្រើកខ្ញុំក៏មិនកម្រើកអ្នកណាអាចទ្រាំបានអ្នកនោះនឹងឈ្នះចុងក្រោយការពិតនេះគ្រាន់តែជាសង្គ្រាមផ្លូវចិត្តឯងកាន់តែស្ងប់ស្ងាត់ដេកលក់ស្រួលគេនឹងកាន់តែគិតថាប្តីប្រពន្ធពួកឯងមានទំនាក់ទំនងរឹងមាំទុកចិត្តគ្នារឹតតែមិនអាចធ្វើអីផ្ដេសផ្ដាស់បានម៉ាក់ក្មេកល្បិចរបស់ម៉ាក់នេះលើកមុនមិនសូវបានការទេឯងនិយាយអីគ្មានអីទេតែដេកហើយមិញគេនិយាយស្អីចង់បាននេះថាម៉េច
ពេលអ្នកគេតាណាបាត់ហើយមិនក៏គ្មាននរណានៅអញ្ចឹង យប់ជ្រៅហើយមិនទាន់គេងទៀត បងនៅដឹងថាត្រូវដេកដែរបងទៅមកពីណា ជូនគេទៅផ្ទះ នេះមេឡានតាបងមិនចាំបាច់ជូនគេទេ ពួកបងឃ្លានដូច្នេះក៏ត្រូវញ៉ាំអីសិនទៅ នៅផ្ទះគ្មានអីញ៉ាំទេនៅផ្ទះមានម្ហូបច្រើនណាស់បងអាចឲ្យអូត្រីធ្វើឲ្យបងញ៉ាំបានមិនបាច់ចេញទៅក្រៅទេ បងងុយហើយបងទៅគេង អូបងនិយាយជាមួយអ្នកដទៃមិនហត់ប៉ុន្តែហត់នឹងនិយាយជាមួយខ្ញុំ ពេលនេះបងតាំងចិត្តពេញទំហឹងជាមួយនឹងការងារថ្មីមិនបានគិតដល់រឿងផ្សេងទេអូនកុំគិតច្រើនពេក បងមិនចាខ្ញុំគិតច្រើនកុំធ្វើការក្នុងក្រុមហ៊ុននាងទេមើលចាបងមិនតន់ធ្វើការផងពួកយើងឆ្លោះគ្នាដោយសារ អូ នា ន ងទៅ កុំគិតតែផ្ដាស់បងនឹងអានទីណាគ្មានអីទេគឺដូចអូននឹងម៉ាកអញ្ចឹងក្រែងបងប្រាប់មិនឲ្យធ្វើការជាមួយម៉ាកហ៎ ម៉ាក់មានមិត្តស្រីច្រើនណាស់បងក៏ដឹងតែអាទីណាមកដូចគ្នាទេគេតាមបងតាំងពីសៀងហៃមកដល់ហុងកុងថែមទាំងយប់នេះមកដល់ផ្ទះទៀតច្បាស់ជាគឺចង់ប្រឆាំងនឹងខ្ញុំនាងកាន់តែចូលគៀកបងហើយបងគ្រាន់តែមិនដឹង បានហើយនិយាយទៅនិយាយមកគឺអូនមិនជឿបងអូនគិតថាបងមិនទាន់ចាស់ទុំមិនអាចដោះស្រាយរឿងទាំងនេះបានយ៉ាងណាបងគិតច្បាស់ហើយទោះជានាងចាប់អារម្មណ៍នឹងបងក៏បងមិនចាប់អារម្មណ៍នឹងនាងដែរបងចេញពីទស្សនវិស័យគឺផ្ដាំរកស៊ីខ្លួនឯងអូខេ លោកហាភាគហ៊ុនដែលខ្ញុំឲ្យលោកទិញការពីលើកមុនពេលនេះរកបាន1 លានហើយមែនហើយខ្ញុំដឹងថាលោកមិនចង់លក់នៅពេលនេះតែខ្ញុំខ្លាចថាតម្លៃនឹងធ្លាក់ចុះអញ្ចឹងចេះចុះចាំខ្ញុំជួយការពារឲ្យលោកបិទប្រាក់ចំណេញដូច្នេះមិនចាំបាច់ខ្លាចទេបានគ្មានបញ្ហាបន្តិចទៀតចាំខ្ញុំខលទៅលោកវិញអូខេល្អបាយបាយបងស្រីអូន អាទីណា បងមកមិនប្រាប់ខ្ញុំស្រួលខ្ញុំចេញទៅទទួលបងដោយផ្ទាល់ អូខ្ញុំឆ្លងកាត់ហើយចង់មកលេងខាលប៉ុណ្ណោះ ខាលដូចជាចេញទៅធ្វើការហើយចាំខ្ញុំហៅគេមកវិញ អូមិនបាច់ទេកុំឲ្យប៉ះពាល់ការងារគេខ្ញុំចង់ដឹងថាគេធ្វើការងារយ៉ាងម៉េច ទុកចិត្តចាខាលពិតជាខំប្រឹងធ្វើការនិងឧស្សាហ៍ណាស់ទោះជាគេមិនទាន់ឆ្លងផុតវគ្គជំរុះតែគេដូចជាអ្នកជំនាញនៅក្នុងវិស័យនេះអញ្ចឹង អូ គេនឹងសិស្សច្បងពីមុនត្រូវណែនាំជាមួយគ្នាហើយបានជួយរកភ្ញៀវជាស្ត្រីមេផ្ទះបានបន្តិចទីពួកគេត្រូវសាចថាជាឃាតករស្ត្រីមេផ្ទះទៀតផង អូមើលទៅនាងក៏ពេញចិត្តកូនចៅម្នាក់នេះដែរ គេមិនត្រឹមតែជាកូនចៅខ្ញុំប៉ុណ្ណោះទេពួកយើងក៏ជាមិត្តល្អនឹងគ្នាដែរ មើលទៅគេក្នុងរឿងការងារវ៉ាខ្ញុំដាច់ឆាប់ឆាប់នេះមិនខាន នាងមានពេលញ៉ាំបាយជាមួយខ្ញុំទេ ល្អ ខ្ញុំចង់បានខេសាសាឡាន ខ្ញុំចង់បានទឹកស្មៅក្រអូបឡុងលីលីងរ៉ូបឺតមកវិញនៅ សូមទោសនៅនឹងសុងចុងភៅថ្ងៃនេះគឺសៃមុន អញ្ចឹងឯងខ្ញុំលែងត្រូវការទៀតហើយឲ្យកាហ្វេខ្ញុំមួយកែវផង បាទ គ្រាន់តែញ៉ាំម្ហូបដែលចង់ភៅធ្វើក៏រឹសខ្លាំងយ៉ាងនេះដែរ ធ្លាប់សារអ្វីដែលល្អបំផុតហើយមិននឹងអាចបន្ទាបខ្លួនឯងឲ្យអន់បានទេ បងស្រីអូនបងមានរសនិយមល្អនិងដឹងពីរបៀបជ្រើសរើសអ្វីដែលល្អបំផុតបងច្បាស់ជាយល់ពីន័យរបស់ខ្ញុំហើយ ចង់បានរបស់ល្អជាធម្មជាតិមនុស្សប៉ុន្តែអ្វីតែងតែផ្លាស់ប្ដូរមិនថាពេលវេលានិងទីកន្លែងមិនមែនរាល់ថ្ងៃសុទ្ធតែព្រមតាមគេទេ ប៉ុន្តែខ្ញុំជឿលើការខំប្រឹងរបស់មនុស្សដោយការពី10ឆ្នាំមុនបងស្រីអូបញ្ជូនឲ្យខ្ញុំទៅរៀននៅអាមេរិកអញ្ចឹងបើគុំតែបានបងបណ្ដុះបណ្ដាលនៅកាលនោះខ្ញុំក៏មិនបានដូចថ្ងៃនេះដែរគឺបងបង្រៀនឲ្យខ្ញុំស្គាល់ពីគោលដៅជីវិតនិងខំប្រឹងដើម្បីវាដូច្នេះឲ្យតែវាជាអ្វីដែលខ្ញុំចង់បានខ្ញុំប្រកាសជាខំប្រឹងតាមយកវាមិនបោះបង់ដែលងាយឡើយ នាងនិយាយនេះចង់នៅបន្តអភិវឌ្ឍមុខរបរនៅហុងកុងឬត្រឡប់ទៅអាមេរិកវិញ ការពិតទៅនៅទីនេះមានរបស់ជាច្រើនដែលសមតម្លៃនឹងឲ្យនៅ ខាលរាប់ដែរទេ បងមានន័យផ្សេងមែនទេ ខាលនៅតែជាក្មេងមិនទាន់ចាស់ទុំនៅក្នុងចិត្តខ្ញុំងាយនឹងត្រូវគេបោកណាកាលនោះខ្ញុំឲ្យឱកាសនាងទៅរៀនថ្ងៃនេះក៏សង្ឃឹមថាមានគេផ្ដល់ឱកាសឲ្យខាលដែរឲ្យគេផ្ដោតលើការងារមិនរងការប៉ះពាល់រឿងអ្វីទាំងអស់ធ្វើកិច្ចការមួយបង្ហាញឲ្យខ្ញុំនិងប្រពន្ធគេបានឃើញតើបានទេ បងស្រីអូនហេតុអីបងមិននិយាយតាមត្រង់ទៅបងខ្លាចខាលចូលមកក្នុងក្រុមហ៊ុនខ្ញុំដើរតាមកន្លងរបស់យ៉ាងហៃធីនឪពុកគេលេងភិហ៊ុនហើយកាត់ឈួតមែនទេ អូខ្ញុំមិនអាចគិតសោះថាខាលប្រាប់រឿងនេះទៅនាង ការពិតទៅមិនថាស្នេហាដំបងរវាងខាលនិងខ្ញុំឬក៏រឿងរបស់ប៉ាគេទេសុទ្ធតែជារឿងកាលពីមុនខ្ញុំមិនឲ្យខាលបង្កើតកំហុសទេហើយខ្ញុំក៏មិនបំផ្លាញសុភមង្គលគ្រួសារគេដែរខ្ញុំនិយាយបែបហ្នឹងបងសប្បាយចិត្តហើយនឹង នាងជាមនុស្សឆ្លាតយល់ថាខ្ញុំចង់មានន័យបែបណា បងស្រីអូនបងជាអ្នកមានគុណរបស់ខ្ញុំគ្រប់យ៉ាងដែលបងធ្វើចំពោះខ្ញុំចង់ចាំច្បាស់ណាស់
បងទុកចិត្តចាស់ខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយសំទឹងអាលឹងបើខ្ញុំទៅរៀននៅអាមេរិកអញ្ចឹងមិនបែកពីខាលច្រើនឆ្នាំទៅហើយទេ ក្មេងល្ងងខ្ញុំប្រាប់ឯងតាមត្រង់ព្រោះខ្ញុំស្រឡាញ់ឯងខ្ញុំមិនមើលងាយអ្នកណាទេតែឯងក៏ដឹងថាខ្លួនឯងមកពីផ្ទះបាក់បែកគ្រួសារឯងគ្មានលទ្ធភាពបញ្ជូនឯងទៅរៀនមហាវិទ្យាល័យទេតែខ្ញុំគិតថាឯងឆ្លាតណាស់ទៅរៀនបន្តគ្មានអីគួរឲ្យខ្មាស់នោះទេពេលនេះឱកាសនៅចំពោះមុខឯងហើយការចំណាយលើការរស់នៅនិងថ្លៃសិក្សានៅអាមេរិកខ្ញុំជាអ្នកទទួលខុសត្រូវបងស្រីអូបងល្អចំពោះខ្ញុំណាស់ប៉ុន្តែខ្ញុំគ្មានមូលហេតុអីត្រូវទទួលការជួយពីបងបែបហ្នឹងទេហើយខ្ញុំមិនអាចទ្រាំមើលបានគឺទេពកោសល្យមនុស្សម្នាក់ត្រូវកប់ចោលជាពិសេសពេលខាលឲ្យតម្លៃឯងយ៉ាងនេះឯងជាមនុស្សឆ្លាតប្រកាសជាដឹងថាត្រូវរើសយ៉ាងម៉េចសម្រាប់ខ្លួនឯងមិនចង់ថ្ងៃក្រោយការងារជោគជ័យឲ្យប៉ាម៉ាក់ឯងរស់នៅសុខស្រួលទេហ៎ខ្ញុំប្រកាសជាមិនចង់ឃើញប៉ាម៉ាក់ខ្ញុំរស់នៅពិបាកហើយប៉ុន្តែត្រូវបែកគ្នាជាមួយខាលច្រើនឆ្នាំខ្ញុំមិនចាប់អារម្មណ៍នឹងការដោះស្រាយឯងទេតែដើម្បីអនាគតពួកឯងបែកគ្នាតែប្រហែលឆ្នាំប៉ុណ្ណោះបើគេស្រឡាញ់អ្នកមកខាងទៀតទោះយ៉ាងណាក៏មិនចាក់ចេញដែរឯងគ្មានជំនឿចិត្តលើខ្លួនឯងនឹងខាទេហ៎ខ្ញុំមានជំនឿចិត្តលើពួកខ្ញុំទាំងពីរអញ្ចឹងល្អហើយល្អណាស់អាឡូកៅចុងចឹងឆែកអាស័យដ្ឋានមនុស្សម្នាក់ឲ្យខ្ញុំបន្តិចស្រីចង្រៃខ្ញុំមិនទៅរកនាងសងសឹកនាងបាយជាហ៊ានមករកខ្ញុំដល់ផ្ទះផងមុននឹងជេរទៅស្លៀកខោសិនទៅខ្ញុំមិនទៅរកនាងកុំស្មានថានាងរួចខ្លួននោះខ្ញុំកំពុងតែគិតថាត្រូវចាត់ការនាងយ៉ាងម៉េចល្អនាងមករកខ្ញុំដល់ផ្ទះផងហ៎គឺត្រូវហើយខ្ញុំនឹងដេញនាងចេញហើយនាងមើលស្អីមិនដែលឃើញកោះនៅផ្ទះឡាម៉ាទេផឹកទឹកសិនទៅខ្ញុំមកនេះមកសុំទោសលោកអូនាងប្រើកែវទឹកខ្ញុំចាក់ទឹកខ្ញុំដើម្បីសុំទោសខ្ញុំនាងធ្វើអាកប្បកិរិយាស្អីនឹងស្មោះត្រង់ដែរទេក្រៅពីសុំទោសលោកខ្ញុំនៅមានរឿងមួយទៀតចង់សុំឲ្យលោកជួយចង់ឲ្យខ្ញុំជួយនាងមែនដែរទេលោកប្រកាសជាមិនជួយខ្ញុំហើយតែខាលនឹងអាវិនមានបញ្ហាលោកក៏មិនជួយដែរមែនទេតើមានរឿងអីខាលធ្វើទីប្រឹក្សាវិនិយោគនៅក្រុមហ៊ុនមូលបត្ររបស់អាទីណាអតីតមិត្តស្រីគេខ្ញុំខ្លាចគេដោយប៉ារបស់គេខ្លាចជាមនុស្សអាក្រក់បង្កតែបញ្ហារឿងនេះធ្វើឲ្យមានសង្គ្រាមត្រជាក់រវាងខាលនិងប្រពន្ធរបស់គេតែខាលមិនស្ដាប់ខ្ញុំលោកជាគ្រូគេខ្ញុំគិតថាអ្វីដែលលោកនិយាយគេអាចនឹងស្ដាប់ដូច្នេះអាចចង្រៃទើនេះពិតជានាងសម្អាងអីគិតថាខ្ញុំជួយនាងពេលលោកឲ្យខ្សែដៃនេះមកខ្ញុំលោកនិយាយថាពាក់វានឹងធ្វើឲ្យអារម្មណ៍ស្ងប់ស្ងាត់នាងបាយជាពាក់វាបន្ទាប់ពីការប្រជុំស្ត្រីការពីលើកមុនថៅកែក៏បញ្ឈរជើងខ្ញុំហើយខ្ញុំក៏បានទទួលទោសដែរលោកកុំទុកខ្ញុំជាហ្វៃអូណាអីទុកថាខ្ញុំជាមិត្តរបស់លោកអូហ្វៃលាទៅបានទេបើនាងព្រមលុតជង្គង់លើកញ្ចក់ខ្ញុំសន្យាថានឹងជួយនាងឆាប់លុតទៅតិចម្លេះនាងពិតជាព្រមលុតជង្គង់លើកញ្ចក់មែនមិនខ្ញុំគឺលោកនាងឈួតទេចង់ឲ្យខ្ញុំលុតជង្គង់លើកញ្ចក់ដឹងថាលុតជង្គង់លើកញ្ចក់ឈួតទេអូខេលោកចង់បានប្រមាណបើទាំងលុយនិងស្នេហានៅតែមិនអាចរុញលោកបានទៀតខ្ញុំថាខ្ញុំរមមនុស្សខុសហើយនិយាយមកវ៉ានាងធ្វើអាកប្បកិរិយាស្អីហ្នឹងនេះជាការសុំទោសនេះជាការសុំមកជួយនោះបើខ្ញុំជួយនាងពិតមែនខ្ញុំឈួតហើយយ៉ាងម៉េចនាងកុំទៅនាងកុំគិតថាចប់ឲ្យសោះខ្ញុំចង់សងសឹកខ្ញុំចង់បំផ្លាញគ្រួសារនាងជួយនាងមនុស្សបែបនេះពិតជា
ពិតជាចម្លែកពិតមែនជរៃយោអ្មិនបានជាខ្ញុំបដូរសម្លេងអញ្ចឹងហាទៅញ៉ាំបាយ អូមិនទៅទេបង្ហាញការងារសិនពួកឯងទៅចុះ បាយ បាយ ទៅជាមួយគ្នាទៅតោះជាផ្លូវ ពូហ្វានមិនក៏នៅទីនេះ កន្លែងណាអាចរកលុយបានខ្ញុំនៅកន្លែងនឹងហើយហេអ្មិនក៏ឯងនៅទីនេះដែរ ខ្ញុំចង់បង្កើតមុខរបរមួយមិនបានអីពូហ្វានសុំទោសខ្ញុំមិនដឹងរឿងអាក្រក់របស់ម៉ាក់ ហើយឈប់និយាយរឿងនឹងទៅឯងគឺឯងគេគឺគេហ៎ ឈប់ខឹងទៅគឺបានហើយលើកនេះខ្ញុំនៅទីនេះជាមួយលោកគ្រូខ្ញុំជឿថាមិនយូរទេប្រកាសជាអាចចាប់ផ្ដើមការរកស៊ីបានសូម្បីព្រះក៏ជួយខ្ញុំដែរ ទុកចិត្តចោះឲ្យតែមានខ្ញុំនៅទីនេះមិនឲ្យឯងមានកំហុសឡើយត្រូវហើយតើអាទីណាគេជាណា គឺម្នាក់នៅខាងក្នុងនោះពូស្គាល់នាងហ៎ មិនស្គាល់ទេឮថាគេស្អាតណាស់អត់ទេធម្មតាសោះនឹងអាវុនស្អាតជាងត្រូវហើយយ៉ាងម៉េចហើយឯងនឹងអាវុនយ៉ាងម៉េចទៅហើយ យ៉ាងម៉េចមិនសូវល្អទេចាំខ្ញុំទៅចាក់ទឹកសិនបន្តិចទៀតចាំនិយាយ សុំទោសប្រយ័ត្នរបស់លោកហើយសុំជាផ្លូវតែង សុំទោសផងប្រយ័ត្នជើងរបស់នាងខ្ញុំកំពុងតែបោះកំរាលជាផ្លូវ ការពិតទៅលោកអាចចាប់ផ្ដើមពីខាងនោះមុនបានទៅខាងនោះទៅលោកអាចទៅសម្អាតនៅកន្លែងផ្សេងមុនបាន ការពិតនាងក៏ឃើញខ្ញុំកំពុងតែសម្អាតកំរាលដែរបើនាងមិនប្រកាន់ដើរទៅខាងផ្សេងឲ្យខ្ញុំបោះដីមុនបានទេ លោកធ្វើការយ៉ាងម៉េចហ្នឹង នេះជាការបោះសម្អាតរបស់ខ្ញុំ អញ្ចឹងតើទើបលោកត្រូវបោះសម្អាតអស់មួយជីវិត អញ្ចឹងតើទើបនាងត្រូវកាន់កែកាហ្វេនៅទីនេះអស់មួយជីវិត មានរឿងអី ទើបមកចំពីល្មមនាងមិនស្គាល់ខ្ញុំទេណែនាំឲ្យនាងស្គាល់ខ្ញុំផង គាត់ជាគ្រូខ្ញុំពីភីងហ្វាន ការពិតជាអ្នកសរសេរអត្ថបទនៅទស្សនបដីអេវ៉ាសោះទេវតាហ៊ុនជាប់គុកម្នាក់មិនបន្សល់ឈ្មោះលើសលូហែងមិញនឹងសុំទោសផង អ្នកធំមានចិត្តទលាយអ្នកមិនដឹងគ្មានទោសមិនទេ សុំទោសខ្ញុំទទួលទូរស័ព្ទសិន ជាកំហុសរបស់ខ្ញុំបើដឹងមុនខ្ញុំនឹងឲ្យនាងមើលរូបថតច្បាស់ជាគ្មានការយល់ច្រឡំទេមើលចោះនេះពួកគេសំគ្នាមែនទែនអាវុនក្បីល្ងងគេតែងតែនិយាយថាគេខ្លាចអាទ័រមានស្រីផ្សេងតាមខ្ញុំប្រាប់គេថាក្បីល្ងងឯងស្អាតយ៉ាងនេះបើអាទ័រស្រឡាញ់ឯងហើយអ្មិននឹងអាចស្រឡាញ់ស្រីផ្សេងបានទៅជាពិសេសខ្ញុំនៅទីនេះហើយគ្មានអ្នកណាហ៊ានចូលមកជិតអាទ័រទេត្រូវទេនាងយល់ថាខ្ញុំនិយាយត្រូវដែរទេ ត្រូវ លោករកខ្ញុំអី អង្គុយចោះទៅពូជើងបានដំណឹងល្អហើយភ្ញៀវទើបខំមកមិញនៅជើងអំពីរឿងដំបងរបស់អេលវ៉ាគិនពូជើងគេចង់ដាក់ពាណិជ្ជកម្មបន្ថែមនៅទស្សនាបដីពូជើង មែនទេអញ្ចឹងការខំប្រឹងរបស់យើងមិនអត់ប្រយោជន៍ទេ មិនខុសទេដូច្នេះតាមគុណសម្បត្តិខ្ញុំជូនរង្វាន់នាងមើលទៅ អរគុណស្អាតណាស់ ប្រកាសហើយនិពន្ធជួបប្រកាសជាមានប៊ិចផ្ទាល់ខ្លួនមួយណា និពន្ធនាយក មែនហើយខ្ញុំមានគម្រោងដំឡើងតំណែងឲ្យនាងនិពន្ធជួបរបស់អេលវ៉ាគ្រីន អ្នកប្រុសម៉ាក់លោកលេងសាច់ទេអី ខ្ញុំអត់លេងសើចទេគឺពិតមែនណា ខ្ញុំមិនអាចទេខ្ញុំមានសមត្ថភាពនឹងប័ណ្ណពិសោធន៍តិចណាស់ខ្ញុំចេញពីផ្ទះពាក់កណ្ដាលផ្លូវមានតែយកអក្សរខ្លះ នេះ ដាក់ នឹង នៅ ទេ លើ ការ ពី ពិត មុខ ទៅ ទេ CEO របស់បណ្ដាញបច្ចេកវិទ្យាភាគច្រើនសុទ្ធតែជាក្មេងទេនេះគឺជាឧទាហរណ៍មួយដូច្នេះខ្ញុំចង់ប្រាប់នាងថាការឡើងតំណែងគឺមិនផ្អែកទៅលើសមត្ថភាពតែប៉ុណ្ណោះនោះទេប៉ុន្តែគឺផ្អែកទៅលើ MVP បេសកកម្មចាក់គឺវិស័យនឹងការអនុវត្តខ្ញុំគិតថានឹងសុទ្ធតែមាននាងនៅក្មេងមានកម្លាំងមានឆន្ទៈធ្វើការតស៊ូខ្ញុំយកនាងធ្វើជាឧទាហរណ៍ដើម្បីឲ្យគ្រប់គ្នាធ្វើការតាមនាងនឹងមានឱកាសបើនាងធ្វើតាមខ្ញុំអនាគតនាងនឹងល្អ ប៉ុន្តែ កុំនិយាយប៉ុន្តែអីក្រែនាងចង់បង្កើនស្នាដៃដើម្បីបង្ហាញឲ្យម៉ាក់ក្មេងនេះឃើញនេះគឺជាតារាងពិន្ទុតែនេះជាការចាប់ផ្ដើមប៉ុណ្ណោះទេនាងទទួលបានលទ្ធផលល្អឬអត់នោះគឺអាស្រ័យលើនាង សម្រាប់អញ្ចឹងហើយពួកឯងចេញទៅចុះខ្ញុំនៅមានប្រជុំទៀត ទៅសិនហើយស្រីអូ បងស្រីអូ ឯងអង្គុយកៅអីហ្នឹងហ៎បើចង់អង្គុយកៅអីហ្នឹងតោះតែឯងឡើងតំណែងជានិពន្ធនាយកសិនត
តែទិញម៉ូកាឲ្យខ្ញុំមួយមក សេរីបងស្រីអូបើបងចង់ផឹកម៉ូកាខ្ញុំគិតថាបងត្រូវរកអ្នកផ្សេងទៅទិញឲ្យហើយម៉ាកបានតែងតាំងខ្ញុំជានិពន្ធនាយករបស់ Elva Green ហើយ តែងតាំងឯងជានិពន្ធនាយកហ៎គួរឲ្យចង់សាច់ណាស់គេបានគំនិតនេះមកពីណានេះគឺឈ្នាខ្សាច់ដែលក្មេងលេងហ៎ ការលួចរបស់ Elva Green បានល្អហើយម៉ាកគ្រាន់តែឲ្យរង្វាន់តាមគុណសម្បត្តិប៉ុណ្ណោះ ឯងកុំល្ងងពេកឯងមានសមត្ថភាពប៉ុណ្ណាមិននឹងអាចឈរស្មើនឹងខ្ញុំទៅ ខ្ញុំដឹងថាខ្ញុំគ្មានបទពិសោធន៍តែខ្ញុំនៅក្មេងមានកម្លាំងមានការលើកទឹកចិត្តមានឆន្ទៈធ្វើការនិងអត់ធ្មត់យ៉ាងណាខ្ញុំនឹងធ្វើការងារបានល្អ គេដឹងថាឯងជាកូនប្រសារខ្ញុំប្រើឯងមកចាត់ការខ្ញុំឯងមិនដឹងថាគេកេងចំណេញលើឯងគិតថាពិតជាមានសមត្ថភាពកាន់មុខតំណែងនេះមែនណា ខ្ញុំដឹងបើ Elva Green ឈ្នះក្នុងសង្គ្រាមនេះម៉ាក់នឹងមិនសប្បាយចិត្តខ្ញុំក៏ដឹងដែរថាក្នុងចិត្តម៉ាក់ខ្ញុំគឺអត់បានការតែបានជាម៉ាក់ផ្ដល់ឱកាសនេះឲ្យខ្ញុំហើយហេតុអីម៉ាក់ចាំបាច់បំផ្លាញចំណូលចិត្តខ្ញុំជាកូនប្រសាររបស់ម៉ាក់ឬក៏ម៉ាក់មិនចង់បានខ្ញុំទេ ដោយសារឯងជាកូនប្រសារខ្ញុំនឹងហើយទើបខ្ញុំមិនចង់ឲ្យគេប្រើឯងមកចាត់ការខ្ញុំម៉ាក់លោកតែងតាំងអាវិនធ្វើជានិពន្ធនាយកមិនមែនលេងសើចទេដឹង អូខ្ញុំគិតថានឹងចែកដំណឹងល្អនេះនៅក្នុងអង្គប្រជុំ បានខ្ញុំមិនស្ដាប់ឯងនិយាយទេខ្ញុំចង់ជួបលោកម៉ាលោកតែងតាំងម៉ាក់ជាមនុស្សគ្មានសមត្ថភាពតើឲ្យខ្ញុំបកស្រាយប្រាប់បុគ្គលិកខ្ញុំយ៉ាងម៉េចលោកឲ្យខ្ញុំបកស្រាយប្រាប់គេឯងយ៉ាងម៉េច ហើយនិយាយតាមត្រង់ចុះខ្ញុំអាយុច្រើនហើយគិតថាក្នុងរយៈពេលខ្លីនឹងចុះចេញពីតំណែង CEO មុននឹងក្រោយគង់តែជារបស់គេបើសិនជាមានអ្វីទាស់ខុសនាងទុកថាជាបទពិសោធន៍ឲ្យគេរៀនពីមេរៀនពីវាទៅចុះក្មេងកំពុងតែរៀនដើរអាម៉េចមិនអាចមិនដួលទៅត្រូវទេ បានជាលោកម៉ានិយាយបែបហ្នឹងខ្ញុំគ្មានអីនិយាយទេទុកចិត្តចុះខ្ញុំនឹងឲ្យម៉ាក់ធ្វើវា ធ្វើអញ្ចឹងទើបត្រូវផឹកតែសិនទៅ សុំទោសអាឡូលោកពូមែនហើយពេលនេះរវល់ណាស់ខ្ញុំមិនតាន់មានពេលទៅមើល baby នឹងយកទៅខ្មេះតែទេអញ្ចឹងពេលថ្ងៃទៀតចុះចាំខ្ញុំខំទៅពូពេលខ្ញុំទំនេរអូខេបាយបាយ មុនឡើងតំណែងរវល់ដល់ថ្នាក់មិនបានចូលរួមជប់លៀងលាគ្នារបស់ខ្ញុំឡើងតំណែងហើយរវល់ដល់ថ្នាក់គ្មានពេលញ៉ាំបាយបន្តិចទៀតរវល់ដល់ថ្នាក់មិនអាចមកផ្ទះបានហើយអាមុខព្រាននោះដំឡើងតំណែងឲ្យឆាប់យ៉ាងហ្នឹងមិនដឹងថាមានគោលបំណងស្អីទេ មិនតាន់មានសមត្ថភាពគឺថាអតិណាណែនាំបងនិងសិស្សច្បាស់ជាមួយគ្នាហើយនៅសរសើរថាបងជាឃាតករសម្រាប់ស្ត្រីមេផ្ទះទៀតមិនដឹងថាមានតម្រុយអីទេ ម្នាក់ទៅធ្វើការនៅក្រុមហ៊ុនមូលប័ណ្ណដើម្បីគេចពីកណ្ដាប់ដៃខ្ញុំម្នាក់ទៀតទៅធ្វើការនៅក្រុមហ៊ុនប្អូនស្រីគិតថាអាចស្មើនឹងខ្ញុំមិនងាយយ៉ាងនឹងទេ យកមុនទៅ យកមុនទៅ ពេញមួយយប់ហើយនិយាយតែមួយម៉ាត់នឹងទេ លោកពូអ្នកមី លោកពូអ្នកមីង សុំទោសផងរំខានគ្រប់គ្នាញ៉ាំបាយហើយ ចាំដល់ទំនេរយកទឹកខ្មេះយូរពេលហើយ ហេអូនចេះទេមិនចឹងឲ្យបងសាកមើលវិញមក បងចេះហេ បងសាកតែបន្តិចទេចេះហើយមកឲ្យមក អើយមើលចុះឯងធ្វើឲ្យ baby យំហើយឲ្យម៉ាក់វិញឲ្យមក ឲ្យមកខ្វែងអាចបីសិនទៅណា កុំយំ មិនក៏ចិត្តយំរហូតអញ្ចឹងមិនក៏យំមិនបាន ប្រហែលជាឃ្លាន ប្រហែលជាគេ មិន ឃ្លាន ចឹងទេត្រាំទឹកមើល តែចាំឲ្យខ្ញុំទៅ ទៅឲ្យពួកខ្ញុំវិញមកឲ្យខ្ញុំបីវិញមក ស្រួលមូលអត់ប្រយ័ត្ន ឆាប់ថារកតែ កុំយំ ហើយយ៉ាពួកគេចូលចិត្តក្មេងខ្លាំងណាស់មិនអញ្ចឹងយកមួយដែរទៅត្រូវទេអ្នកដន្លងនិយាយអញ្ចឹងតាំងពីកូនកើតមកអាស៊ីនល្អខ្លាំងណាស់ចេញពីធ្វើការភ្លាមមកដល់ផ្ទះមើលកូនផ្លែទៅណាក៏មិនទៅដែរ សូម្បីតែម៉ាចាំងក៏គេមិនដែរលេងដែរប្រែប្រួលខ្លាំងមែន ហើយយ៉ា ពួកគេធ្វើការអត់ហ្នឹង មែនហើយ ណែចាំមិនហើយហ្នឹង ម៉ាក់ក្មេងរកខ្ញុំហី មែនហើយមកមើលទៅឯងចូលចិត្តរទេះរុញមួយណាណែមានទិសដៅពីរមានរង្គើដីមានមុខងារច្រើនអាចប្រើបានគ្រប់ស្ទាយ បានមកឲ្យវាទៅអ្នកមីងគាត់អាចរុញរទេះឡើងចុះខ្លួនឯងបានហើយយកអាណាស្រាលទៅ ម៉ាក់សួរឯងចង់បានមួយណា
របស់ពូឯងម៉ាក់បានកំងរួចហើយឥឡូវម៉ាក់ចង់ឲ្យឯងរើសមួយសម្រាប់ខ្លួនឯង ខ្ញុំអត់មានផ្ទៃពោះផងហ្នឹងបញ្ញាប់ទេរទេះរុញយកមកធ្វើអីទៅ កំងរទេះរុញមុនអាចធ្វើឲ្យឯងមានចិត្តចង់មានផ្ទៃពោះបានយ៉ាងម៉េចកុំប្រាប់ថាឯងមិនដែលគិតចង់មានកូនណា មិនមែនខ្ញុំមិនគិតរឿងហ្នឹងទេប៉ុន្តែមិនមែនគិតពេលនេះទេ ហាឯងនឹងថាគ្មានកម្រងទេហ៎ មិនមែនថាគ្មានកម្រងទេប៉ុន្តែថ្មីនេះតំណែងខ្ញុំនៅលោកប្តីដូចជាមិនសូវល្អតែមិនបានគិតដល់រឿងហ្នឹងឡើយ ដោយសារតែដឹងថាទំនាក់ទំនងពួកឯងកាន់តែពិបាកនឹងហើយទើបចង់ឲ្យឆាប់យកកូននេះគឺជាវិធីល្អបំផុតក្នុងការរក្សាជីវិតអាពាហ៍ពិពាហ៍ពួកឯង តែខ្ញុំខ្លាចមានលទ្ធផលផ្ទុយទៅវិញទេមួយរយៈនេះមានរឿងកើតឡើងច្រើនណាស់ខានបដូរការងារថ្មីអាចផ្លាស់ប្ដូរបានគ្រប់ពេល ដោយសារគ្រប់គ្នាដឹងថាមានការផ្លាស់ប្ដូរដូច្នេះទើបត្រូវថែរក្សាទំនាក់ទំនងនេះលុបបំបាត់ភាពប្រែប្រួលប្រាប់កុំឲ្យប្តីឯងបដូរចិនដល់ពេលមានរឿងកើតឡើងមែនកុំថាឡើយកើតកូនទេវតាក៏ជួយមិនបានដែរ ប៉ុន្តែមានកូនជាការសម្រេចចិត្តដ៏ធំណាស់ ម៉ាក់ដឹងពេលនេះឯងឡើងតំណែងហើយឯងត្រូវបោះបង់ការងារដើម្បីយកកូនសម្រាប់ឯងប្រកាសជាពិបាកខ្លាំងហើយ មិនមែនទេបើខ្ញុំពិតជាមានកូនមែនខ្ញុំព្រមបោះបង់គ្រប់យ៉ាងដើម្បីកូនរបស់ខ្ញុំផ្ដោតទៅលើការធ្វើជាម្ដាយពេញទំ អញ្ចឹងល្អណាស់បើចង់យកកូនយកឲ្យឆាប់ទៅលោកប្តីមកដេកមក នៅទេបងចង់មើលទីផ្សារភាគហ៊ុនអាមេរិកសិន អីយ៉ាពិតជាគួរឲ្យស្រឡាញ់ណាស់មិនក៏កំ pl ាញ់យ៉ាងហ្នឹងខ្ញុំមិនដែលឃើញនរណាកំ pl ាញ់យ៉ាងហ្នឹងទេពិតជាកំ pl ាញ់មែន មានរឿងអីកំ pl ាញ់ម្ល៉េះ គ្មានអីទេអូនកំពុងមើលរូបថត baby ដែលអូនទៅថតមុនហ្នឹង អូនបានថតដែរ បើមើលទៅ បងក៏បានថតដែរ មែនទេមកយកមកមើល មួយនេះកំ pl ាញ់ណាស់គួរឲ្យស្រឡាញ់ទៀតផងខ្ជូតណាស់ រូប នៅ រា មាន ង អា ដូច នេះ ឈ ទៀត ួត វាភ្នែកសឡេវឃើញរូបវាហើយគួរឲ្យស្អប់ណាស់ មើលរូបថតរបស់អូនម្ដងមើលទៅដូចលោកពូខ្លាំងណាស់ ស៊ីឈៀវតាពីងអូប៉ុន្តែបើនិយាយមកវិញតាមធម្មតាលោកពូឆ្លើយណាស់តែដល់ពេលមានកូននិយាយដូចកូនក្មេងអញ្ចឹងស៊ុយប៉ាប៉ាថាបមឹមអីអញ្ចឹងអូនថាតែមើលកូនក្មេងមិនធម្មពលប៉ុណ្ណា មែនហើយលោកប្តីបងថាទៅថ្ងៃមុខតាបងនឹងដូចជាលោកពូដែរទេហ៎ ប្រកាសជាដូចហើយបងនឹងបង្វឹក baby របស់បងឲ្យចេះលេងហ្គេមលេងស្នូកនិងចេះរាំទៀត លេងហ្គេមលេងស្នូកនិងរាំអញ្ចឹងត្រូវតែជាកូនប្រុសហើយមិនអាចជាកូនស្រីទេ មានកូនស្រីក៏អាចលេងហ្គេមលេងស្នូកនិងរាំបានដែរ មានទៀតគឺលោកប៉ាត្រូវលេងជាមួយនឹងកូនគ្មានហេតុផលបកមកវិញឲ្យពួកគេកំដរប៉ាទេ ហើយយ៉ាស្អីក៏ស្អីទៅសំខាន់គឺកូនសប្បាយចិត្តទៅបានហើយអ្នកម៉ាវ៉ៃអ្នកស្រីពិតជាពូកែទូទីរឿងមែនថ្ងៃនេះអ្នកប្រុសនិងអ្នកស្រីតូចញ៉ាំអាហារពេលព្រឹកហើយក៏ចេញទៅក្រៅភ្លាមអ្នកស្រីតូចថែមទាំងសួរខ្ញុំថាមានតែ1ម៉ែត្រឬអត់ទៀតខ្ញុំគិតថាគាត់ក្តៅខ្លួនហើយតែគាត់ថាអត់ទេប្រើវាសម្រាប់វាស់សិទ្ធិអនហភាពរាងកាយនិងរាប់ថ្ងៃដែលត្រូវសម្រាលកូន ដូច្នេះឲ្យតែយើងដឹងថាគូប្រកួតយើងកំពុងគិតអីយើងមិនចាញ់ឡើយអាវិនគ្មានមហិច្ឆតាទេបើនាងពិតជាមានកូនមែននាងនឹងនៅផ្ទះមើលថែកូនប្រសើរជាងឆ្លោះជាមួយខ្ញុំប្រឆាំងនឹងខ្ញុំនៅក្រុមហ៊ុន អ្នកប្រុសនឹងត្រឡប់មកផ្ទះរាល់យប់មើលថែកូនជ្រឹកល្អមួយទៀតមិននៅក្រុមហ៊ុនបង្កាត់ភ្លើងស្នេហ៍ចាស់ជាមួយស្រីម្នាក់នោះព្រួយមួយបាញ់បានចាពីអ្នកស្រីគិតអញ្ចឹងដែរទេ ណែបងឆ្លាតណាស់ណែម៉ាសាឲ្យខ្ញុំមុនមក ខ្ញុំមិនយល់សោះអ្នកស្រីតូចគ្រាន់តែជាស្រីតូចតាចម្នាក់អ្នកស្រីចង់យកអ្នកប្រុសមកទប់ទល់មែនទេ ខ្ញុំមានផែនការធំដូច្នេះខ្ញុំត្រូវកាត់ដៃកាត់ជើងគេជាមុនសិនបន្ទាប់មកធ្វើសកម្មភាពមួយផ្សេងទៀតដើម្បីឈានទៅមុខមុន ឈានទៅមុខមួយជំហាន ខ្ញុំសួរបងនឹងធ្វើបែបណាបើបងចង់ឲ្យខ្ញុំទុកបងនឹងដំឡើងប្រាក់ខែបង ខ្ញុំនឹងរៀបរឹកឲ្យថៅកែឡើងតំណែងឲ្យខ្ញុំ យល់ទេ ចា យេមកចូលមកបងស្រីអូនលោកម៉ាអញ្ជើញមកលោកម៉ាអង្គុយទៅ អូហ្វេលៀខ្ញុំមិននិយាយលម្អិតជាមួយនាងទេ
ខ្ញុំគិតថាយកល្អពួកយើងនិយាយគ្នាត្រង់នឹងឲ្យច្បាស់ទៅឬមួយនាងគិតចង់ហក់ទៅខាងឡូរីតា លោកម៉ាពិតជាដឹងលឿនមែនខ្ញុំក៏និយាយតាមត្រង់ដែរពិតជាមានការគិតបែបនឹងមែនប៉ុន្តែនៅមិនទាន់អនុវត្ត តែនាងត្រូវតែដឹងឲ្យច្បាស់លាស់អេលវ៉ាគឺជានាងអ្នកបង្កើតឡើងគ្រប់យ៉ាងមិនទាំងអាចគ្មាននាងទៅ គ្មានទេអែលវ៉ាមានតែម៉ាក់ទៅក៏បានដែរ អើយខ្ញុំដឹងថាថ្មីនេះម៉ាក់ធ្វើរឿងខ្លះធ្វើឲ្យនាងមិនសប្បាយចិត្តគ្រប់គ្នាសុទ្ធតែមានមតិលើការងារជៀសមិនរួចត្រូវទៀតតែក៏មិនចាំបាច់ធ្ងន់ធ្ងរដល់ថ្នាក់ចាក់ចេញចឹងដែរ លោកម៉ារឿងសំខាន់លើកិច្ចសហប្រតិបត្តិការគឺការទុកចិនបើលោកម៉ាមិនជឿខ្ញុំទៅហើយខ្ញុំនៅអែលវ៉ាក៏គ្មានន័យដែរ ខ្ញុំមិននឹងមិនអាចទុកចិត្តនាងទៅមិនក៏នាងតឹងតែងយ៉ាងនឹងមិនខុសទេខ្ញុំមានកម្រងប្រគល់ការរកស៊ីទៅឲ្យកូនប្រុសខ្ញុំតែពេលនេះគេមិនទាន់ចាស់ទុំទេក្នុងអែលវ៉ានាងនៅតែជាសសរជានិច្ច អញ្ចឹងល្អហើយលោកម៉ាខ្ញុំមិនចូលចិត្តដាក់កម្រិតលើអ្វីដែលខ្ញុំធ្វើទេមិនអញ្ចឹងលោកឲ្យខ្ញុំគ្រប់គ្រងអែលវ៉ាគ្រីនទៅទទួលយកក៏បានបដិសេធក៏បានខ្ញុំចង់គ្រប់គ្រងអែលវ៉ាគ្រីនដែរមិនអញ្ចឹងខ្ញុំនឹងទិញទស្សនាវដ្តីមួយផ្សេងទៀត បងញ៉ាំតាមសម្រួលតែប្រយ័ត្នឆ្លក់ បងត្រូវចំណាយពេលច្រើនទៀតក្នុងការអានដើម្បីឲ្យមានសមត្ថភាពបើកអាជីវកម្មឲ្យបានឆាប់ ក៏ត្រូវដែរក្រោយពីឃើញបងបដូរការងារពួកគេហាក់ដូចជាសកម្មជាងមុនត្រូវហើយលោកប្តីបងមានលើថាម៉ាក់ក្មេកបដូរការងារដែរទេ នៅមកចាក់ចេញពីអែលវ៉ាមិនអាចទេ អត់ទេគ្រប់គ្នានៅខាងក្រៅសុទ្ធតែនិយាយអញ្ចឹងព្រឹកមិញពេលអូនចេញទៅជួបភ្ញៀវលើពួកគេនិយាយថាប្រហែលថ្ងៃនេះបងស្រីអូននិងឡូរីតាអូសាញញ៉ាំបាយជាមួយគ្នាណានិយាយថាអាចធ្វើជាអ្វីដែលយើងធ្លាប់និយាយគ្នាពីមុន ឡូរីតាអូនលេងសើចទេអី ហេតុអីទៅ ណែបងស្រីអូននិងឡូរីតាជាសត្រូវនឹងគ្នាតាំងពីក្មេងវាយគ្នាតាំងពីបឋមដល់សកលធ្វើការក្នុងសង្គមនិងវិស័យដូចគ្នានៅខាងក្រៅរាក់ទាក់គ្នាណាតែការពិតគឺឆ្កែខំឆ្កែពួកគេប្រកែកសម្ដែងណាពួកគេជឿគាត់បងជាកូនប្រុសគាត់គ្មានហេតុផលដែលគាត់កុហកបងទេ បងចង់និយាយថាពួកគេមិនអាចធ្វើការជាមួយគ្នាបានទេ ប្រកាសជាមិនអាចហើយលុះត្រាតែបងស្រីអូកើតឡើងវិញប៉ុន្តែកាន់តែមិនអាចទៅរួច តែអ្នកណាទៅបញ្ចេញព័ត៌មានបែបហ្នឹង ហើយញ៉ាំបាយទៅមនុស្សខ្លះគឺអញ្ចឹងឯងចូលចិត្តបំភ្លើ អូនខំតែគិតថាម៉ាក់ក្មេកបដូរការងារពិតមែនអាឡូមានរឿងអីអាសាននិយាយតាមសម្រួលមកថាម៉េចបងស្រីអូចង់គ្រប់គ្រងអែលវ៉ាគ្រីនណាចុះម៉ាក់លោកម៉ានិងបងស្រីអូពិភាក្សាគ្នារឿងទុកអ្នកណាម្នាក់អីអាសានឈឹមនិយាយជាមួយឯងឲ្យខ្ញុំរកម៉ាក់សិន មានរឿងអីហ៎ អូនរកម៉ាក់សិនហើយមិនក៏គេមកលើកទូរស័ព្ទ តើមានរឿងអី សុំទៅលោកប្តីអូនទៅក្រុមហ៊ុនមុនហើយចាំតាក់ទងបងពេលក្រោយ មិនរឿងអែលវ៉ាផងចាំបាច់ប្រញាប់ធ្វើអី មិនក៏មិនទទួលទូរស័ព្ទអវិនសុំផ្លូវផងបងស្រីអូ ខ្ញុំមើលកំណត់ហេតុប្រជុំទាំងអស់របស់អែលវ៉ាគ្រីនហើយមានអារម្មណ៍ថាប្រធានបទខ្លឹមសារនិងការថតរូបសុទ្ធតែមានបញ្ហារកគ្រប់គ្នាមកប្រជុំខ្ញុំមានការណែនាំថ្មី តែយើងអាចបន្តធ្វើតាមស្ទាយរឿងខ្លួនទៀតបានដែរទេសូមទឹកពេលឪពុកខ្ញុំអាចបញ្ជាក់ឲ្យគ្រប់គ្នាបានឃើញពីស្ទាយធ្វើការរបស់ពួកយើងផង គិតថាឯងជានិពន្ធនយោបាយទៅមកចរចាជាមួយខ្ញុំពីលក្ខខណ្ឌប្រាប់ឯងចុះខ្ញុំមិនទាន់សម្រេចចិត្តទេថាត្រូវកាត់បុគ្គលិកឬអត់ខ្ញុំឲ្យឯងនៅជាមួយខ្ញុំសំណាងណាស់ទៅហើយតែយកกระดาษសរសេរអ្វីដែលខ្ញុំនិយាយទាំងអស់ទៅ អញ្ចឹងបានគឺម៉ាក់ជាអ្នកបង្ខំខ្ញុំនឹងដកដូរអាកំបាំងរបស់ម៉ាក់ ខ្ញុំមានអាចកំបាំងអី ម៉ាក់អត់បានពិភាក្សាអីជាមួយឡូរីតានោះទេគ្រប់យ៉ាងគ្រាន់តែជាការបំផុតរបស់ម៉ាក់ប៉ុណ្ណោះបើលោកម៉ាក់បានដឹងម៉ាក់គិតថាម៉ាក់នៅអាចគ្រប់គ្រងអេវ៉ាគ្រីនបានដឹងងាយទៀតទេ ខ្ញុំមើលស្រាលឯងណាដើម្បីបន្តធ្វើនិពន្ធនយោបាយប្រើថ្វីដៃមកលាបពណ៌ឲ្យខ្ញុំគ្រប់យ៉ាង គឺម៉ាក់ទេដែលលាបពណ៌ខ្ញុំការប៉ັດទាំងប្រហែលម៉ាក់ដឹងដល់ខ្លួនឯងហើយមិនមែនខ្ញុំជាអ្នកបង្ការឡើងទេខានប្រាប់ខ្ញុំគ្រប់យ៉ាងរួមទាំងរឿងបោកប្រាស់រវាងម៉ាក់និងឡូរីតាទៀតបើម៉ាក់ពិតជាចង់សម្លាប់ពួកគេទាំងអស់មែនខ្ញុំនឹងលើកទៅដាក់អាកំបាំងរបស់ម៉ាក់
ឯងហ៊ានឯងគិតថាគ្រប់គ្នានឹងជឿអ្វីដែលឯងនិយាយហ៎ ខ្ញុំជឿគ្រប់យ៉ាងដែលបងនិយាយមិញនេះខ្ញុំបានលឺអស់ហើយ ខ្ញុំភ្លេចបាត់ បងមិនចាំបាច់បកស្រាយប្រាប់ខ្ញុំទេបកស្រាយប្រាប់ទៅប៉ាខ្ញុំទៅ ម៉ាក់បងស្រីអូខ្ញុំគ្មានចេតនាទេ បិទមាត់ទៅមិនឯងមិនតតាំងជាមួយខ្ញុំទៀតទៅឯងប្រញាប់យកកូនទៅបើឯងរលាយបាត់នឹងគ្មានរឿងអីកើតឡើង ម៉ាក់ចាខ្ញុំមានកូនគឺគ្រាន់តែចាខ្ញុំរលាយបាត់ពីមុខម៉ាក់មិនចាខ្ញុំតាមតាន់ល្បិចរបស់ម៉ាក់ បើឯងមិនជួយអ្នកក្រៅប្រឆាំងជាមួយខ្ញុំតាំងពីថ្ងៃដំបូងខ្ញុំក៏មិនធ្វើបែបនឹងដែរ ម៉ាក់ធ្វើគ្រប់យ៉ាងដើម្បីតែខ្លួនឯងសូម្បីតែកូនប្រុសកូនប្រសានឹងចាស់ដែលមិនទាន់កើតក៏ម៉ាក់អាចយកមកប្រើបានដែរម៉ាក់ជ្រុលពេកហើយ ព្រះអើយលោកម៉ានៅទេ អូបងស្រីអូលោកម៉ាទៅបាត់ហើយបងត្រូវការផ្ដាំផ្ញើអ្វីដែរទេ ខ្ញុំមានរឿងសំខាន់ចង់សួរគាត់កុំភ្លេចប្រាប់ឲ្យគាត់ឆ្លើយតបផង ល្អអេពួកលោកបាក់ឡានយ៉ាងម៉េចហ្នឹង បងស្រីគឺបងមែនទេពីផ្លូវតូចដល់ផ្លូវធំបជាហើយនៅការឆ្នះបែបនេះទៀត អេពួកលោកមិនឃើញខ្ញុំមិនចោតទេអេ បងស្រីឡានមិនឆេះមែនទេថ្លៃជួសជុលយ៉ាងហោចណាស់ក៏ត្រូវចំណាយរាប់ម៉ឺនដុល្លារដែរបងនៅខាងនេះមើលកៅអៅបងចោះជាង10ម៉ឺនគ្មានបញ្ហាទេបើបងមិនបង់លុយខ្ញុំនឹងរកប្អូនខ្ញុំហើយ យ៉ាងម៉េចលោកចង់គំរាមខ្ញុំហ៎ខ្ញុំអាចនឹងប្តឹងក៏បាន ប្តឹងប៉ូលីសហ៎ប្តឹងពីបាត់អីបងរំលោភបំពានផ្លូវភេទ ប្តឹងស្អី បងស្រីអូន ហ៎អាទីណា ខ្ញុំបានថតគ្រប់យ៉ាងដែលពួកលោកនិយាយបាញ់មិញអស់ហើយអាចទុកជាបទគំរាមបានឬអត់ចាំមើលពេលឡើងតុលាការទៅ ត្រូវហើយខ្ញុំក៏ចង់សួរលោកអធិការហួងថាស្ថានភាពបែបនេះត្រូវធ្វើយ៉ាងម៉េច រលល្អមិនឆ្លោះជាមួយស្រីថ្ងៃនេះទុកថាពួកនាងសំណាងទៅចោះដល់បើយើង បងស្រីអូនបងមិនអីទេ មិនអីទេ បងអាចបាក់ឡានបានទេត្រូវការខ្ញុំជូនទៅដែរទេ គ្មានបញ្ហាទេអរគុណហើយ បងស្រីអូនកាហ្វេ អរគុណ ខ្ញុំបានទិញនំខេកតែបៃតងឲ្យបងដែរ នាងនៅចាំថាខ្ញុំចូលចិត្តញ៉ាំវាទៀត ខ្ញុំចាំបានពីមុនបងនិយាយថាឲ្យតែមិនសប្បាយចិត្តបងតែងតែញ៉ាំនំនេះញ៉ាំហើយនឹងធ្វើឲ្យបងសប្បាយចិត្តបងស្រីអូនមិញបងខ្លាចដែរទេចាំខ្ញុំទៅទិញថ្នាំឲ្យបង អូមិនអីទេខ្ញុំចង់ឲ្យនាងអង្គុយក្បែរខ្ញុំមួយផ្លែយ៉ាងម៉េចនាងបានថតអ្វីដែលតកងឡាននោះនិយាយមិនមែនណា អត់ទេខ្ញុំគ្រាន់តែបន្លាចពួកគេទេ ពួកគេស្ទើរតែបោកខ្ញុំបានទៅហើយ ប្រហែលជាមានគេគិតថាខ្ញុំប្រែប្រួលហើយឆ្អឹងអណ្ដែតមានអំណាចជាងមុនប៉ុន្តែខ្ញុំគិតថាក្នុងសង្គមការងារនេះត្រូវតែចេះវិធីការពារខ្លួនឯងទោះជាយើងមិនប៉ះពាល់អ្នកដទៃក៏គង់តែអ្នកដទៃចង់ជន់យើងឡើងដែរ មិនខ្លាចមនុស្សរាប់ពាន់អ្នករិះគន់ទេហ៎ សំខាន់បំផុតគឺដឹងថាអ្វីត្រូវធ្វើ បន្តិចទៀតខ្ញុំណាត់ខាងញ៉ាំបាយមិនជួយជូនខ្ញុំទៅបានទេហ៎ បាន ម៉ែក៏បងមិនបានទូរស័ព្ទអាឡូលោកប្តីអូននៅក្បែរក្រុមហ៊ុនបងអូនចង់ជួបបងណាស់ថ្ងៃនេះអូនអត់សប្បាយចិត្តទេបើបងបានទទួលសារអូនហើយឆ្លើយតបភ្លាមផង ម៉ាក់កូនពួកយើងខានញ៉ាំបាយជុំគ្នាយូរហើយណែយប់នេះឯងចង់ញ៉ាំអីហើយញ៉ាំនៅកន្លែងណាស្រេចឯងចុះ ស្រេចលើខ្ញុំហ៎កុំអីនាងណែនាំទៅ ខ្ញុំស្គាល់ភោជនីយដ្ឋានឆ្ងាញ់នៅសូហូចង់សាកដែរទេ អូខេខ្ញុំជឿរសនិយមនាងអូ
អូ យ៉ាងម៉េចមិនអីទេ មិនអីទេ ខ្ញុំខំតែភ័យ លោកប្តី ហេអូនសម្លាញ់មិនក៏អូននៅទីនេះ មិនក៏បងមិនទទួលទូរស័ព្ទអូនបងមិនបានស្ដាប់សារអូនហើយណី មិននឹងបងប្រញាប់ប្រជុំទូរស័ព្ទដាក់ silent ខា បាទ ម៉ាក់ឃ្លានហើយទៅបានហើយនៅ អូបាន លោកប្តីថ្ងៃនេះអូនមិនសប្បាយចិត្តទេអូនចង់បងញ៉ាំបាយជាមួយអូន បងអត់ចេះបាញ់ភៀតទេញ៉ាំបាយជាមួយគ្នាទៅបានអត់ ថ្ងៃនេះម៉ាក់ក៏មិនសប្បាយចិត្តដែរខាម៉ាក់ចង់ញ៉ាំតែពីរនាក់ឯងម៉ាក់មានរឿងចង់និយាយជាមួយឯង អូបានម៉ាក់កម្រោះហៅបងញ៉ាំបាយជាមួយណាអញ្ចេះចុះអូនទៅមុនសិនទៅដល់ផ្ទះចាំនិយាយគ្នា ហេតុអីបងត្រូវតម្រូវចិត្តគាត់គ្រប់ពេល គាត់ជាម៉ាក់បងក៏ជាម៉ាក់ក្មេងអូនដែរ ប៉ុន្តែគាត់ប្រើពួកយើងឲ្យមានកូនដើម្បីអូនមិនខ្វល់ទេបងត្រូវតែកំដៅអូន ខ្ញុំក៏មិនទៅណាដែរខាសម្រាប់ចិត្តទៅថាឯងញ៉ាំជាមួយអ្នកណា លោកប្តី ខា លោកប្តី ខា លោកប្តី បានហើយអ្នកទាំងពីរឈប់ធ្វើអញ្ចឹងបានទេអ្នកទាំងពីរឆ្លោះគ្នាធ្វើឲ្យខ្ញុំហត់ចិត្តខ្ញុំរងសម្ពាធកន្លែងធ្វើការគ្រប់ហើយអ្នកទាំងពីរមិនខ្វល់ពីអារម្មណ៍ខ្ញុំមិនអីទេក៏បង្កបញ្ហាឲ្យខ្ញុំទៀតញ៉ាំខ្លួនឯងទៅ លោកប្តី ខាមើលឯងចុះធ្វើឲ្យខានឹងខ្ញុំមិនសប្បាយចិត្តឯងជាអ្នកទូពាន់ឆ្នាំរបស់គ្រួសារកើមែន ហេតុអីលើកណាក៏ជាកំហុសខ្ញុំដែរដោយសារតែម៉ាក់ជាម៉ាក់ក្មេងទើបមិនចេះខុសមែនទេ ខ្ញុំខុសដែលឲ្យឯងរៀបការចូលគ្រួសារកើឯងសួរខ្លួនឯងទៅតាំងពីថ្ងៃដំបូងចូលផ្ទះខ្ញុំមិនធ្លាប់លើសលួសលើខ្ញុំមិនធ្វើឲ្យខូចការខ្ញុំទេហ៎ឯងឆ្លោះជាមួយខ្ញុំគ្រប់កន្លែងនេះហ៎ជាអ្វីដែលកូនប្រសារស្រីគួរធ្វើនោះ ខ្ញុំដឹងតាំងពីថ្ងៃដំបូងម៉ាក់មិនដែលទទួលខ្ញុំជាកូនប្រសារគ្រួសារកើទេម៉ាក់ថាខ្ញុំមានរសនិយមអន់ត្រូវតែផ្លាស់ប្ដូរប៉ុន្តែខ្ញុំផ្លាស់ប្ដូរហើយម៉ាក់ថាខ្ញុំខ្វល់តែពេលសម្រាប់មិនផ្ដោតទៅលើការងារម៉ាក់ថាខ្ញុំល្ងងថាសមត្ថភាពការងារខ្ញុំទាបខ្ញុំត្រូវខំប្រឹងឲ្យខ្លាំងជាងអ្នកដទៃព្រោះខ្ញុំចង់បញ្ជាក់ឲ្យម៉ាក់ដឹងថាខ្ញុំអាចធ្វើបានខ្ញុំធ្វើបានហើយម៉ាក់បានជារារាំងខ្ញុំមិនឲ្យខ្ញុំធ្វើជានិពន្ធនាយកម៉ាក់ថាខ្ញុំត្រូវគេប្រើប្រាស់ហើយឲ្យខ្ញុំកាត់កូននៅរលាយបាត់ពីមុខម៉ាក់ថែមទៀតរឿងមួយទាំងវើទាំងអស់នេះជាអ្វីដែលម្ដាយក្មេងគួរធ្វើការធ្លាក់ចុះការងាររបស់ម៉ាក់មិនពាក់ព័ន្ធនឹងខ្ញុំនោះទេគឺជាកំហុសរបស់ម៉ាក់បដិសេធមិនព្រមទទួលខ្ញុំជាកូនប្រសារគ្រួសារកើតាំងពីថ្ងៃដំបូងហេតុអីម៉ាក់មិនចូលចិត្តខ្ញុំគ្រប់យ៉ាងចឹងម៉ាក់ក្មេកហេតុអី ឯងនិយាយត្រូវខ្ញុំមិនចូលចិត្តឯងធ្វើកូនប្រសារកើតាំងពីថ្ងៃដំបូងខ្ញុំស្ដាយក្រោយណាស់ដែលឯងធ្វើកូនប្រសារគ្រួសារកើ這是愛，承諾用心戀愛，注定要和你同步飛身外海。誰人是最愛，全情投入去愛，有你每日也精彩，永遠與你一起，日後都只愛你，永遠的心動每日也令我回味。珍惜就像調味，能維繫便銘記，愛你能教我幸福一世紀。Oh baby I love